ក្រុមបាល់ទាត់វិសាខាឡើងឈរកំពូលតារាងក្រោយយកឈ្នះបឹងកេត2-1ការប្រកួតដណ្ដើមពានរង្វាន់ជម្រើសជើងឯក Cambodian Premier League ឆ្នាំ2022ក្នុងចំណោម Top 4ក្លឹបវិសាខាសម្រេចរកបាន3ពិន្ទុបន្ថែមទៀតដោយឡើងទៅឈរនៅកំពូលតារាងលីគវិញក្រោយយកឈ្នះក្រុមម្ចាស់ផ្ទះបឹងកេតក្នុងលទ្ធផល2-1កាលពីថ្ងៃទី16ខែវិច្ឆិកានៅទឹកដីកីឡាដ្ឋាន Cambodia Away តើតើទៅនឹងការប្រកួតយ៉ាងស្វិតស្វាញរបស់ក្រុមទាំងពីរក្នុងតង់ទី1មិនមានក្រុមណារកគ្រាប់បាល់បាននោះទេលុះចូលដល់តង់ទី2មិនទាន់បានក្តៅសាច់ផងក្រុមវិសាខាបាការនាំមុខមួយគ្រាប់មុនដែលជាការសុទ្ធបញ្ចូលទីដោយកីឡាករ Victor នៅនាទី56ខណៈការប្រជែងមិនបានប្រមាណនាទីផងក្រុមម្ចាស់ផ្ទះបង្កេតវាយបកមួយគ្រាប់តាមស្មើនៅនាទី63ជាការសុទ្ធបញ្ចូលទីដោយសៀងចន្ទធាគណៈដែលកីឡាករ Victor បន្ថែមគ្រាប់ទី2របស់ខ្លួននៅនាទី79ធ្វើឲ្យក្រុមវិសាខាទទួលបានជ័យជំនះ2-1សូមបញ្ជាក់ថាវិសាខាឆ្លងកាត់24ប្រកួតរកបានលទ្ធផលឈ្នះ14ស្មើ4ចាញ់6ឈរកំពូលតារាងជាបណ្ដោះអាសន្នរកបាន46ពិន្ទុចំណែកឯបឹងកេតឆ្លងកាត់24ប្រកួតឈ្នះ11ស្មើ6ចាញ់7ឈរនៅចំណាត់ថ្នាក់លេខ4មាន39ពិន្ទុសម្រាប់លទ្ធផលរបស់ក្រុមទាំង4សប្តាហ៍ទី24នៃពានរង្វាន់ជម្រើសជើងឯក Cambodian Premier League ឆ្នាំ2022រួមមានបឹងកេតចាញ់វិសាខា1-2ប្រកាសនេះស្វ័យរៀងចាញ់ភ្នំពេញក្រោន2-5